បាទជំរាបសួរក្រុមជនជាតិដើមទាំងពីរមកពីណាអត់ទៅមកដល់ទីក្រុងថ្ងៃដំបូងមែន ប្រហែលបាត់2ថ្ងៃហី អូបានកូនឯងសួរចៅមុននឹងថាម៉េចសួរចៅមុននឹងថាម៉េច ឯណាចា អញណាចាអញចាំបានអញណាចា អីគេហ្នឹងប្រែថាម៉េច អញណាចា អូយ បកថាម៉េច បកមានចេះភាសាយើងណាប្រាប់គេ យើងប្រាប់គេសិនណា បកថាម៉េច មានន័យថាបើសិនជាលោកស្រឡាញ់ខ្ញុំលោករស់ស៊ីមានបានរុងរឿង មិនចឹងទេខ្ញុំស្អាតអត់ អូយ បងមានលេខថាអញ្ចេះខ្ញុំស្អាតអត់បើសិនជាលោកថា តងាឡាហ្នឹងជំរាបសួរឯណាចាហ្នឹងខ្ញុំស្អាតអត់ អូលោកដឹងអី ដឹង ពុទ្ធអើយហេតុអីក៏លោកកុហកយើងអញ្ចឹងបើសិនជាលោកពុកដឹងអូយបងខ្មាស់គេដល់ឲ្យបងស្រីគេដឹងសម្ដីយើងអស់ហើយនេះ ចាំថ្ងៃគេមែន កុំនិយាយអញ្ចឹង ញ៉ាំពេញស្អាតណា ចង់ចង់សួរតិចខាងបងប្អូនជនជាតិដើមបងប្អូនបងប្អូនបកាទៅអត់មួយណាបងមួយណាប្អូន នាងខ្ញុំបង អូនេះ តែគេ ប្អូន តែងនិយាយថានាងខ្ញុំក្មេងជាងប្អូនរហូត តែគេថាចាំ ចេះតែនិយាយទៅ បាច់និយាយខ្លួនឯង យកអែមក អូអញ្ចឹងពីរអ្នកបងប្អូនបកើតនេះបងនេះប្អូន ចា បងប្អូនបកើត ចា ជនជាតិអីដែរ នាងខ្ញុំ ចាដែរ ភ្នៅ បានមួយ ប្រៅ ព្រៅព្រៅច្រឡំបងប្អូនអត់មានចេះយើងទេឃើញចឹងណាជនជាតិព្រៅ បងប្អូនបកើតនឹងមិនជនជាតិខុសគ្នា អឺដោយសារម៉ាក់ចរាយប៉ាព្រៅ អូ អូច្រឡំប៉ាបើពុកដឹងគាត់ស្ដីឲ្យស្រាប់ហើយពុកព្រៅ ពុក អូ គេម៉ែ ក្រមុំជនជាតិដើមស្អាតស្អាតណាស់ណា អញ្ចឹងណោះ អើយបុផាព្រៃភ្នំស្រមប្រចិនដាបងស្មោស្មងនឹងស្នេហ៍ចិនដាបងស្មោស្មងនឹងស្នេហ៍កំឡងទីក្រុងក្រមុំជនជាតិកំឡងទីក្រុងក្រមុំជនជាតិបើបានរៀបការទៀតនឹងបានកូនស្អាត រៀបការទៀត អូខេ តាមស្គាល់គ្នាថ្ងៃណា អេអាបយ៉ាងអេនៅមិនទៅលោក នេះខារបាំបេះកបាញ អត់តែក្បាញ់ទេខ្ញុំច្រឡំឃើញអ្នកផងខ្ញុំគេអសាច្រៀងបាត់ហ្នឹងអត់ខ្ញុំ ចឹង សុំតប ឥឡូវសុំបាត់នេះបានអត់ បាត់អីគេទៅ អូមីសុនសាយនឹងបានអត់ ចឹងតា ខាងខាងខាងភ្លេងគេមាន ភ្លេងមានទេ ភ្លេងមែនទៀត